នេះមានអត់បងឯងណាត់ខ្ញុំអថ្ងៃដូចជាថ្ងៃ5ហើយដែលដែលខ្ញុំអាពេលថ្ងៃបែកពងពងញីថ្ងៃ22យោដែលបងឯងថាកម្រាស់ស្បូនខ្ញុំបានតែ5.1យោឥឡូវខ្ញុំតេស្តឃើញអញ្ចឹងហើយមិនទៅបងអើយរន្ធត់តាបង តែតន់ដល់ថ្ងៃទេចាំដល់ថ្ងៃ5បានទៅគ្រប់ពីអាទិត្យតែអឺបងឯងឲ្យខ្ញុំសល់ថ្នាំផងញ៉ាំថ្នាំផងហ៎បងថ្ងៃទៅជួបបងឯងតែនេះខ្ញុំតេស្តលេងទៅបងខ្ញុំត្រូវញ៉ាំថ្នាំអីបន្តអត់អាសល់ក៏ខ្ញុំនៅតែសល់ដដែលអញ្ចឹងយើងជោគជ័យឯងមែនទេបងទៅទៅញ៉ាំអីបន្តទៀតឬក៏មិនអីមិនទៀតទេបងធ្វើអីឯណាគ្រូណាក៏ខ្ញុំសល់បន្ត ទៀតឲ្យថ្នមខ្លួន OK អ្នកគ្រូចាំបាត់ទៅ7ថ្ងៃចាំខ្ញុំទៅជួបអ្នកគ្រូចាអរគុណច្រើនអ្នកគ្រូអញ្ចឹងយើងជោគជ័យឯអ្នកគ្រូណាស្បូនបាន1.5ថាធម្មតាយើងតែឃើញអញ្ចឹងមានន័យថាកាច់សបុកជាប់ឯមែនទេអ្នកគ្រូអូមែនតាអ្នកគ្រូដល់ពេលអញ្ចឹងជួបអ្នកគ្រូឯងមកមានកូនហ្មងមុនមុនទៅពេទ្យផ្សេងៗអត់គេងនៅបានតែម្ដងទៀតណាអ្នកគ្រូ មិនគេងច្រើនដងខែមុនមុនទៅពេទ្យគេផ្សេងគេង5 6ដងអត់ទាំងមានផងនេះគេងតែម្ដងគាត់ ហើយអ្នកគ្រូឃើញរត់តែដិតដិតជាងនឹងដិតទៀតអ្នកគ្រូគ្រូអូនខ្ញុំតសាថាតសាពេទ្យអ្នកគ្រូថាអអ្នកគ្រូខ្លាំងមើលខ្ញុំតតែមានអញ្ចឹងណាស្បូនស្ដើងណាហើយឲ្យថ្នាំឲ្យអីញ៉ាំតតែមានមកអញ្ចឹងគាត់អតសាថាពេទ្យពេទ្យល្អពេទ្យចង់និយាយថាពេទ្យសាពេទ្យខ្លាំងណាពេទ្យល្អណែនាំឲ្យគាត់ទៅបើសិនគាត់ចង់បានកូនមានកូនខ្ញុំណែនាំឲ្យទៅពេទ្យអ្នកគ្រូដែរខ្ញុំប្រាប់ប្អូនខ្ញុំអញ្ចឹងប្អូនខ្ញុំថាអ្នកគ្រូខ្លាំងណាមើលថ្ងៃណាបែកបែកហ្មងហើយ មើលថាថ្ងៃណាបែកថ្ងៃហ្នឹងហើយមើលថាអឺឲ្យញ៉ាំថ្នាំណាមិនដឹងស្មានថាយើងតោងជាប់អ្នកគ្រូស្បូន5.1កូនតោងជាប់គាត់ថាខ្លាំងអ្នកគ្រូនឹងខ្លាំងមែនតែមើលដែរគាត់ធៀមយកកូនឲ្យបងអ្នកគ្រូ